បាក់បន្តិចឆ្នាំហ្នឹងអេបាក់បាក់ម៉ែអើយម៉ែម៉ែមួយខាងឯងនៅណាក៏ទៅណាកូនកូនទៅឯងឈឺឆ្នាំហ្នឹងឆ្នាំហ្នឹងមិនចាំទេយ៉ាប់ខាងខាងមកមកជុំគ្នាមកYeah.
ន្តិសីលីអ្នកគុកសង្ឃទាសីលីអ្នកនឹងគុតិយន្តិតសមាសីឡានិសោសហជីតុឯណាតែខ្ញុំព្រះករុណាលើដោយព្រះព្រត់ហើយក្នុងព្រះគុណព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះគុណព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទុំនោះដល់ខ្ញុំព្រះករុណាអរគុណអ្នកបាន